្បត្តិកិច្ចចម្រោះនៅក្នុងខេត្តបាត់ដំបងគឺចោះបង្ក្រាបបទល្មើសនេសាទជាបន្តបន្ទាប់នៅក្នុងស្រុកឯកភ្នំសមត្ថកិច្ចចម្រុះដឹកនាំដោយលោកជួងសុភាដែលជានាយកខណ្ឌរដ្ឋបាលជលផលខេត្តបាត់ដំបងសហការជាមួយមន្ត្រីសមត្ថកិច្ចនានានៅក្នុងរយៈពេល2ថ្ងៃគឺបានចោទបង្ក្រាបបទល្មើសនេសាទជាទ្រង់ទ្រាយធំចំនួន3កន្លែងស្ថិតនៅក្នុងដែនអភិរក្សដែលមានផ្ទៃដីសរុប 64,554 ហិកតាលោកជួងសុភានាយកខណ្ឌរដ្ឋបាលជលផលខេត្តបាត់ដំបងបានឲ្យដឹងថានៅក្នុងការបង្ក្រាបរយៈពេល2ថ្ងៃចុងសប្តាហ៍នេះកម្លាំងរបស់លោកគឺបានរកឃើញនៅបាត់ល្មើសនេសាទចំនួន2កន្លែងនៅក្នុងអតីតលោកលេខ2និងលោកបាទគឺអតីតលោក2ក្នុងទឹកដីស្រុកឯកភ្នំដោយធ្វើការដកហូតនៅលុកបានចំនួន11លុកស្មើនឹងសាច់អួនសរុប5600ម៉ែត្របង្គោល350ដើមត្រី35គីឡូក្រាមវត្ថុតាងដកហូតបានគឺត្រូវបានដុតកំទេចចោលចំណែកកូនត្រីគឺបានប្រឡែងវិញអស់ហើយដែរលោកបានបន្ថែមធៀបទៀតថាបើទោះបីជាមានការកត់ខំយ៉ាងសុខស្វាញក្នុងការបង្ក្រាបរាល់បល្មើសនេសាទយ៉ាងណាក៏ដោយក៏នៅតែមានមតិមហាជនមួយចំនួនរិះគន់ថាសមត្ថកិច្ចទាំងនោះបង្ក្រាបតែទីតាំងណាដែលមិនបានបងលុយឲ្យសមត្ថកិច្ចតែប៉ុណ្ណោះដែលបញ្ហានេះលោកបានបញ្ជាក់ថាប្រសិនបើបងប្អូនចូលរួមសកម្មនាំបង្ហាញថាបល្មើសនៅកន្លែងណានោះលោកនឹងដឹកនាំកម្លាំងជំនាញរបស់លោកចុះទៅធ្វើការបង្ក្រាបភ្លាមៗ